ឲ្យរោមសិនហ្នឹងកាមេរ៉ាគឺអត់ដេញក្លៀកទៅទៅពេកក្បាលឆ្នាំអត់ទៅញៀនខ្ញុំតែចាប់កោរោមនេះអស់ញ៉ាំនេះទៅជុំខ្វាយក្រឹមហ្នឹងនំដៃមើលនំដៃលើសូស្គូដាក់សូស្គូនឹងជុំកោជុំកោណាហើយរត់តែល្មម